នៅក្នុងរយៈពេលមិនដល់ 2 សប្តាហ៍ប្រទេសអេមីរ៉ាត់អារ៉ាប់រួមប្រទេសមហាសេដ្ឋីប្រេងដ៏តូចមួយនៅជុំសមុទ្រពែកបានបង្កើតព្រឹត្តិការណ៍ពីរដែលទាក់ទាញចំណាប់អារម្មណ៍របស់សហគមន៍អន្តរជាតិនៅថ្ងៃទី 20កក្កដាអេមីរ៉ាត់អារ៉ាប់រួមបានក្លាយជាប្រទេសអារ៉ាប់ដំបូងគេដែលបានបាញ់បង្ហោះដោយជោគជ័យយានអវកាសឲ្យទៅសិក្សាស្រាវជ្រាវភពផែនការពលគឺមិនចាញ់មហាអំណាចចិននិងអាមេរិកនោះទេ ទី 2នៅថ្ងៃសៅរ៍ទី 1 សីហាកន្លងទៅអេមីរ៉ាត់អារ៉ាប់រួមបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនូវមជ្ឈមណ្ឌលធម្មពលនុយក្លេអ៊ែរដំបូងគេនៅពិភពអារ៉ាប់ទៅតាមគម្រោងមជ្ឈមណ្ឌលធម្មពលនុយក្លេអ៊ែរស៊ីវិលរបស់អេមីរ៉ាត់អារ៉ាប់រួមដែលសាងសង់ឡើងដោយសហគ្រាសធម្មពលនុយក្លេអ៊ែរអេមីរ៉ាត់អារ៉ាប់រួមរួមជាមួយនឹងក្រុមហ៊ុនកូរ៉េខាងត្បូងនោះនឹងមានបំពាក់ម៉ាស៊ីនប្រតិកម
សម្រាប់បម្រើសេដ្ឋកិច្ចការ25%របស់ប្រជាជនអេមីរ៉ាត់អារ៉ាប់រួមដែលមានប្រជាជនសរុបជិត10លាននាក់ត្រូវការថាមពលផ្សេងក្រៅតែពីប្រេងហើយនិងឧស្ម័នដែលខ្លួនមានសម្រាប់ផលិតអគ្គិសនីគឺដើម្បីឆ្លើយតបទៅនឹងតម្រូវការដែលចេះតែកើនឡើងដោយសារតែការប្រើម៉ាស៊ីនត្រជាក់រាប់រយលានគ្រឿងសម្រាប់ទប់ទល់ទៅនឹងអាកាសធាតុក្តៅខ្លាំងនៅប្រទេសអារ៉ាប់មួយនេះជាមហាស្ថិតិប្រេង អេមីរ៉ាត់អារ៉ាប់រួមគឺមានធនធានគ្រប់គ្រាន់ដើម្បីផលិតអគ្គិសនីតាមតម្រូវការប្រើប្រាស់នៅក្នុងប្រទេសក៏ប៉ុន្តែចាប់តាំងពីការកកើតរដ្ឋអេមីរ៉ាត់អារ៉ាប់រួមដែលជាបណ្ដុំបញ្ចូលគ្នានៃរាជបូរីអេមីរ៉ាត់ចំនួន 9ចូលគ្នាកាលពីឆ្នាំ1961នោះអេមីរ៉ាត់អារ៉ាប់រួមគឺបានសន្សំគំនិតបណ្ដុំបណ្ដាលបច្ចេកវិទ្យាសម្រាប់មហិច្ឆតានុយក្លេអ៊ែររាជបូស្ណូរីរបស់អាបូដាប៊ីទទួលបន្ទុកផ្នែកអ
គឺជាការបោះជំហានថ្មីរបស់អេមីរ៉ាត់អារ៉ាប់រួមនៅក្នុងការអភិវឌ្ឍថាមពលនុយក្លៀរស៊ីវិល កាតាប្រតិជាតិខាងដែលអេមីរ៉ាត់អារ៉ាប់រួមលែងរាប់រកតាំងតែពីឆ្នាំ2017មកបានចាត់ទុកមជ្ឈមណ្ឌលធម្មពលនុយក្លៀរនៅបារាកាសនេះថាអាចបំពុលបរិស្ថានរបស់កាតាហើយនឹងជាការគំរាមកំហែងសន្តិភាពនៅក្នុងតំបន់នៅក្នុងបរិបទដែលកំពុងតែកើតមាននូវភាពតានតឹងខ្លាំងនៅក្នុងតំបន់អ្នកតំណាងរបស់អេមីរ៉ាត់អារ៉ាប់រួមនៅទីភ្នាក់ងារធម្មពលបរិមាណនុអន្តរជាតិ កម្មវិធីនុយក្លៀរនៅក្នុងអេមីរ៉ាត់អារ៉ាប់រួមនេះគឺមានគោលដៅស៊ីវិលគ្មានបង្កប់ដោយមជ្ឈដ្ឋាយោធានោះទេអេមីរ៉ាត់អារ៉ាប់រួមនៅបានអះអាងថាខ្លួនគឺបានគ្រប់បទដ្ឋានហើយនឹងបានសហការជាប់ជាប្រចាំជាមួយនឹងទីភ្នាក់ងារIAEAដែលអេមីរ៉ាត់អារ៉ាប់រួមនេះបានបើកទ្វារទទួលយកក្រុមអ្នកអធិការកិច្ចឲ្យទៅតាមដានសកម្មភាពនៅក្នុងមជ្ឈមណ្ឌលធម្មពលនុយក្លៀរនៅបារាកាស មជ្ឈមណ្ឌលធម្មពលនុយក្លៀររបស់អេមីរ៉ាត់អារ៉ាប់រួមធ្វើឡើងសម្រាប់គោលដៅស៊ីវិលក៏ប៉ុន្តែមិនមែននៅក្នុងគោលដៅយោធានោះទេពាក្យបែបនេះគេធ្លាប់ឮប្រទេសអភិវឌ្ឍន៍កម្មវិធីនុយក្លៀរផ្សេងទៀតនិយាយជាច្រើនមកហើយដូចជាអ៊ីរ៉ង់ជាដើមដែលត្រូវបានប្រទេសមហាអំណាចមិនជឿទុកចិត្តហើយបានចាប់ឲ្យចុះកិច្ចព្រមព្រៀងដោយមិនឲ្យប្រព្រឹត្តកម្មវិធីនុយក្លៀរយោធាជាថ្នូរទៅនឹងការដកទណ្ឌកម្មសេ
ខាងរបស់ប្រទេសអ៊ីរ៉ង់ដែលជាគូប្រជែងភូមិសាស្ត្រនយោបាយរបស់អេមីរ៉ាត់អារ៉ាប់រួមហើយនឹងបណ្ដាប្រទេសអារ៉ាប់ផ្សេងទៀតអ៊ីរ៉ង់ហើយនិងអេមីរ៉ាត់អារ៉ាប់រួមដែលចូលរួមជាមួយនឹងអារ៉ាប៊ីសាអូឌីនោះគឺកំពុងតែប្រជែងដណ្ដើមឥទ្ធិពលគ្នានៅក្នុងតំបន់តាមរយៈការគ្រប់គ្រងភាគីជម្លោះប្រដាប់អាវុធនៅក្នុងសង្គ្រាមយេម៉ែនឬក៏នៅទឹកដីស៊ីរីជាដើម បសិនជាអ៊ីរ៉ង់កំពុងតែបង្កើនសមត្ថភាពនុយក្លេអ៊ែរយោធារបស់ខ្លួននៅក្រៅពេលដែលអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនោះតើគេនឹងអាចជឿបានយ៉ាងម៉េចថាអេមីរ៉ាត់អារ៉ាប់រួមអនុវិញដែលជាគូប្រជែងរបស់អ៊ីរ៉ង់នឹងអាចអត់ធ្មត់មានតែកម្មវិធីនុយក្លេអ៊ែរស៊ីវិលបានយ៉ាងម៉េចសម្រាប់អ្នកជំនាញអេមីរ៉ាត់អារ៉ាប់រួមដែលមានធនធានហិរញ្ញវត្ថុកប៉ប៉កបានមកពីការលក់ប្រេងហើយនៅឧស្ម័ននោះប្
ដែលកាន់តែដើរតួនាទីសំខាន់នៅក្នុងតំបន់ដូចជាប្រឡូកខ្លួនទៅក្នុងសង្គ្រាមនៅលីប៊ីសេរីនិងយេម៉ែនជាដើមនោះគឺអេមីរ៉ាត់អារ៉ាប់រួមច្បាស់ជាត្រូវគិតគូផ្ដោតសំខាន់ទៅលើបច្ចេកវិទ្យាទាំងឡាយណាដែលនឹងអាចជួយឲ្យខ្លួនក្លាយជាមហាអំណាចនុយក្លេអ៊ែរជាមួយនឹងគេដែរ នោះបើទោះបីជាអេមីរ៉ាត់អារ៉ាប់រួមដែលមានផ្ទៃដីតែ8000គីឡូម៉ែត្រការ៉េហើយនឹងមានប្រជាជនមិនដល់10លាននាក់ផងនោះ